មិនថាអ្នកណាឡើយសុទ្ធតែចង់បានការរស់នៅជាសុខមានស្ថានភាពសមគួរប៉ុន្តែហេតុផលនៃជីវិតមិនដូចគ្នាទេដូច្នេះត្រូវរស់នៅដោយបញ្ញាកុំលុះតាមតណ្ហាត្រូវយល់ថាសប្បាយចិត្តគឺសុខព្រះពុទ្ធរតនៈជាអណ្ដូងរ៉ែនៃព្រះធម្មរតនៈព្រះសង្ឃជីកយកបាននៅព្រះធម្មរតនៈក៏ជាព្រះសង្ឃរតនៈគម្រប3អ្នកមានបញ្ញាទោះនៅទីណាទីណាមើលឃើញអ្វីអ្វីគឺឃើញសុទ្ធតែធម៌ចម្រើនសិលសមាធិនិងបញ្ញាចំណែកបុគ្គលខ្វះបញ្ញាល្ងង់វង្វេងទោះនៅទីណាទីណាក៏មើលឃើញតែរឿងខ្វល់ទៅមុខទៅមេឃហើយព្រះត្រៃបិដកចោលទៀតក៏មានដែរកុំចាំបាច់ពូលដល់ទៅមនុស្សសំបីតែសត្វជាតិក្រោយអាចប្រសើរជាងយើងក៏បានត្បិតថាក្នុងជាតិនេះគេកំពុងសោយផលនៃបាបកម្មជាតិក្រោយគឺមានការដូរផ្លាស់គ្រប់គ្នាប្រព្រឹត្តទៅតាមយថាកម្មដូច្នោះចូលគុំបូកសរុបជីវិតអ្នកណាអ្នកណាព្រោះថាយើងមិនមែនជាតួកម្មដើម្បីរៀបចំជីវិតឲ្យគេនោះទេថែតែចិត្តខ្លួនយើងឲ្យបានសុខនិងបានផុតទុក្ខទៅល្អហើយកុំទៅសង្ឃឹមរឿងអ្វីអ្នកណាអ្នកណីថានឹងបានដូចអំពីកាលមុននោះនាំតែខកចិត្តឥតប្រយោជន៍បើសង្ឃឹមនៅលើបញ្ញាឲ្យមានការរស់នៅជាសុខក្នុងបច្ចុប្បន្នព្រមលែងចោលអតីតកាលគ្រប់រឿងឲ្យអ្វីៗទៅតាមសេចក្តីពិតនេះទៅបានសម្រេចក៏បីឃើញដោយបញ្ញាថាបរមត្ថគឺមិនមែនយើងជាអ្នករៀបចំចាត់ចែងទេទោះអតីតក្តីអនាគតក្តីបច្ចុប្បន្នក្តីត្រូវឆ្លាតត្រង់នេះបើយើងមិនបានធ្វើទេយើងត្រូវតែរួចខ្លួនពលគឺមិនប្រកាន់នឹងឯងមនុស្សយើងមានតែភ្នែកដូចគ្នាមើលឃើញរូបដូចគ្នាតែដឹងរឿងផ្សេងគ្នាក៏មានស្ដាប់ឮសំឡេងដូចគ្នាតែដឹងរឿងផ្សេងគ្នាក៏មានដែរមានមាត់ដូចគ្នាតែវិធីពលខុសគ្នាមានបេះដូងដូចគ្នាតែការសន្សំសន្តានផ្សេងផ្សេងគ្នាដូច្នេះមនុស្សយើងមិនដូចគ្នាដោយបរមត្ថមិនមែនដោយអត្តាបុគ្គលណានោះទេក៏អាចនៅជាមួយនឹងគ្នាជួយកិច្ចការគ្នាបានទៀតផងបើយើងមិនប្រកាន់គ្នាទេនោះដូចដីទឹកភ្លើងខ្យល់អញ្ចឹងដែរមិនដូចគ្នាមែនតែអធ្យាស្រ័យគ្នានឹងគ្នា